ជាបឋមខ្ញុំប្រកាសណាខ្ញុំសូមថ្វាយបង្គំចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គហើយនឹងស្វាគមន៍សាជាថ្មីចំពោះសិស្សនិស្សិតដែលនិយមសិក្សាតាក់ទងទៅនឹងរដ្ឋបាលសាធារណក្តីប្រព័ន្ធគ្រប់គ្រងតាក់ទងទៅនឹងប្រព័ន្ធច្បាប់ប្រវត្តិសាស្ត្រប្រទេសកម្ពុជាក៏ដូចជាការបកស្រាយទៅនឹងបញ្ហាចម្ងល់ផ្សេងដែលស្ដីអំពីរដ្ឋបាលសាធារណៈហើយស្ថិតនៅក្នុងរង្វង់នៃប្រព័ន្ធគ្រប់គ្រងនីតិសោធដែលយើងខ្លីៗតាក់ទងទៅនឹង powering of education យើងសំដៅទៅដល់នឹងការចែករំលែកចំណេះដឹងរវាងគ្នានឹងគ្នាហើយវាក៏ជាឯកសារជំនួយសម្រាប់សំណាក់និស្សិតដូចជានិស្សិតក្នុងការយកទៅប្រើប្រាស់តាមតម្រូវការក៏ដូចជាស្ដែងដូចជាការប្រឡងបច្ចេកនានានឹងការប្រើប្រាស់ក្នុងបរិយាកាសសិក្សារបស់សំណាក់និស្សិតក៏ដូចជានិស្សិតរៀងៗខ្លួនតែអំពីយើងខ្លីៗតាក់ទងទៅនឹង empowering and education នេះយើងក្នុងគោលដៅតែមួយទេគឺយើងតាក់ទងទៅនឹងការចែករំលែកចំណេះដឹងខាងសង្គមនេះឯងដូចបានរៀបរាប់ខាងលើដើម្បីជាផ្លែផ្កាមួយសម្រាប់ទៅដល់សំណាក់និស្សិតក៏ដូចជានិស្សិតការសិក្សាឆ្វេងយល់ហើយមានការអភិវឌ្ឍនិងដោយប្រកបទៅដោយប្រសិទ្ធភាពថែមទៀតដែលជាសំណួរបន្តយើងសិក្សាពីភាគមុនដែលពីភាគមុននោះវាខ្លីទេយើងសិក្សាតែទៅលើសំណួរ3សំណួរទេក៏ប៉ុន្តែនៅវីដេអូនេះយើងនឹងបន្តសំណួររហូតដល់6សំណួរដែលបន្តពីសំណួរមុនក្នុងនោះដែលយើងសំណួរទី4នៅក្នុងវីដេអូនេះយើងស្ដែងពីថាតើគណៈរដ្ឋមន្ត្រីជាអ្វីមានសមាជិកភាពអ្វីខ្លះ5តើចរន្តការងាររដ្ឋបាលនោះគឺជាអ្វី6ចូលរៀបរាប់ពីការវិវត្តនៃការគ្រប់គ្រង7តើរដ្ឋបាលសាធារណៈត្រូវមានលក្ខណៈសម្បត្តិសំខាន់ប៉ុន្មានយ៉ាង8ដើម្បីបម្រើប្រជាពលរដ្ឋឲ្យបានកាន់តែប្រសើរឡើងតើរដ្ឋបាលសាធារណៈត្រូវផ្ដោតសំខាន់លើអ្វីខ្លះហើយជាសំណួរចុងក្រោយទី9នោះថាតើអ្វីទៅជាចក្ខុវិស័យនៃការកសាងរដ្ឋបាលសាធារណៈយើងចូលមកដល់សំណួរទី4ថាតើគណៈរដ្ឋមន្ត្រីនឹងយើងចង់សំដៅលើអ្វីហើយមានសមាជិកភាពនឹងនរណាខ្លះតែយើងអាចចាត់ថាគាត់ជាគណៈរដ្ឋមន្ត្រីនឹងឯងបើយើងយោងទៅលើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីយើងសំដៅទៅដល់រាជរដ្ឋាភិបាលដែលតំណាងអង្គការនីតិប្រតិបត្តិនេះឯងហើយយើងយោងទៅលើមាត្រា4នៃច្បាប់នេះដដែលរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺជាអង្គការនីតិប្រតិបត្តិដែលមានសមត្ថកិច្ចកំណត់និងអនុវត្តនយោបាយឲ្យស្របទៅតាមគោលការណ៍ដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញរាជរដ្ឋាភិបាលគឺធានានៃការអនុវត្តច្បាប់និងដឹកនាំកិច្ចការទូទៅរបស់រដ្ឋលើកលែងតែកិច្ចការមួយចំនួនទេដែលតាក់ទងទៅនឹងសមត្ថកិច្ចរបស់ស្ថាប័នពីរទៀតនោះគឺខាងស្ថាប័នខាងអំណាចនីតិបញ្ញត្តិហើយនឹងខាងស្ថាប័នតុលាការហើយចំពោះសមាជិកភាពនៃគណៈរដ្ឋមន្ត្រីវិញដែលនៅក្នុងមាត្រា8នៃច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីដែលជារួមសមាជិកភាពមាននាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីហើយចុងក្រោយនោះគឺរដ្ឋមន្ត្រីតំណាងក្រសួងស្ថាប័ននេះឯងជាសំណួរបន្ទាប់សំណួរទី5ថាតើចរន្តការងាររដ្ឋបាលគឺជាអ្វីជាទូទៅយើងនិយាយចំពោះការងាររដ្ឋបាលគឺយើងសំដៅទៅដល់គឺជាការសម្របសម្រួលមួយតាក់ទងទៅនឹងការងារនិងការងារគ្រប់គ្រងផងហើយមានចរន្ត2ដើរផ្ទុយគ្នាផងនោះគឺ1គឺយើងសំដៅទៅដល់ទំនាក់ទំនងពីថ្នាក់ក្រោមទៅថ្នាក់លើដែលជារួមមានការធ្វើសេចក្តីរាយការណ៍ធ្វើសំណើសំណុំពរនិងការជូនយោបល់
ហើយទី2នោះគឺទំនាក់ទំនងពីថ្នាក់លើមកថ្នាក់ក្រោមវិញដែលយើងសំដៅទៅដល់ការបញ្ជាពីថ្នាក់លើមកថ្នាក់ក្រោមឬក៏ជាការណែនាំការចាត់តាំងឬការសួរយោបល់នេះឯងចឹងយើងសរុបយ៉ាងខ្លីថាចរន្តការងាររដ្ឋបាលគឺសម្រាប់សម្របសម្រួលការងារទំនាក់ទំនងផងនិងការងារគ្រប់គ្រងផងហើយមានចរន្ត2ដើរផ្ទុយគ្នាមួយគឺទំនាក់ទំនងពីថ្នាក់លើមកថ្នាក់ក្រោមហើយមួយទៀតបច្ច្រាស់វិញគឺទំនាក់ទំនងពីថ្នាក់ក្រោមទៅកាន់ថ្នាក់លើចំណុចសំណួរទី6គេថាឲ្យចូលរៀបរាប់ពីការវិវត្តនៃការគ្រប់គ្រងជាទូទៅការវិវត្តនៃការគ្រប់គ្រងដែលជារួមមាន1គឺការត្រួតត្រា2ការគ្រប់គ្រងនេះឯងហើយ3គឺរដ្ឋបាលសាធារណៈ4គឺអភិបាលកិច្ចល្អអញ្ចឹងយើងសង្ខេបយ៉ាងខ្លីថាការវិវត្តនៃការគ្រប់គ្រង1គឺសំដៅទៅដល់ការត្រួតត្រា2ការគ្រប់គ្រង3រដ្ឋបាលសាធារណៈហើយនិង4គឺអភិបាលកិច្ចល្អយើងចង់ដល់សំណួរទី7ថាតើរដ្ឋបាលសាធារណៈត្រូវមានលក្ខណៈសម្បត្តិសំខាន់នោះប៉ុន្មានយ៉ាងនៅក្នុងរង្វង់រដ្ឋបាលសាធារណៈត្រូវមានលក្ខណៈសម្បត្តិសំខាន់4យ៉ាងដែលជាមាននឹងដែលជារួមនឹងមាន1គឺទឹកចិត្តបម្រើការងាសមោះមុតរដ្ឋបាលសាធារណៈដែលមោះមុតក្នុងការងារនឹងមានការលើកកម្ពស់ទឹកចិត្តការងាររបស់មន្ត្រីរាជការ2គឺភក្តីភាពជាទូទៅភក្តីភាពនៅក្នុងរដ្ឋបាលសាធារណៈគឺវាជាសមាសធាតុសំខាន់ណាស់ព្រោះវាជាសេនាធិការឲ្យរាជរដ្ឋាភិបាលនិងស្ថាប័នរដ្ឋដែលចាំបាច់ត្រូវតែមានភក្តីភាពចំពោះរដ្ឋនិងប្រជាពលរដ្ឋដែលជាស្នូលនេះឯងចំណុចទី3គឺផ្ដោតទៅលើសេវារដ្ឋបាលសាធារណៈត្រូវប្រែក្លាយខ្លួនពីអ្នកគ្រប់គ្រងទៅជាអ្នកផ្ដល់សេវាគួរជាទីគោរពនិងមានភាពត្រឹមត្រូវក្នុងការបម្រើនិងឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋទី4សីលធម៌វិជ្ជាជីវៈរដ្ឋបាលសាធារណៈត្រូវបំពេញភារកិច្ចរបស់ខ្លួនប្រកបដោយតម្លាភាពសមត្ថភាពនិងប្រសិទ្ធភាពលក្ខណៈសម្បត្តិរបស់រដ្ឋបាលខាងលើនេះយើងអាចសម្រេចទៅបានលុះត្រាទាល់តែអាកប្បកិរិយានិងទម្លាប់ការងាររបស់មន្ត្រីរាជការត្រូវបានផ្លាស់ប្ដូរនេះឯងជានិយមន័យនិងជាលក្ខណៈសម្បត្តិសំខាន់ទាំង4យ៉ាងរបស់រដ្ឋបាលសាធារណៈចុងដល់សំណួរទី8ដែលស្ដីអំពីថាដើម្បីបម្រើប្រជាពលរដ្ឋទាក់ទងទៅនឹងសេវាសាធារណៈឲ្យបានកាន់តែប្រសើរឡើងតើរដ្ឋបាលសាធារណៈត្រូវផ្ដោតសំខាន់លើអ្វីខ្លះជាចម្លើយដើម្បីបម្រើប្រជាពលរដ្ឋឲ្យបានកាន់តែប្រសើរឡើងរដ្ឋបាលសាធារណៈគឺត្រូវផ្ដោតសំខាន់ទៅលើគោលការណ៍ទាំង5ចំណុចដែលយើងស្ដីអំពីថាតើ1ធានាភាពងាយស្រួលក្នុងការទទួលយកសេវាទៅប្រើប្រាស់2ផ្ដោតទៅលើតម្រូវការជាក់ស្ដែងរបស់អ្នកប្រើប្រាស់សេវា3គឺផ្ដល់សេវាឲ្យចំទីកន្លែងនៃតម្រូវការរបស់អ្នកប្រើប្រាស់សេវា4ត្រូវមានតម្លាភាពនិងការទទួលខុសត្រូវក្នុងការផ្ដល់សេវាហើយជាចុងក្រោយនៃចំណុចទី5នេះគឺគុណភាពនិងប្រសិទ្ធភាពនៃសេវាយើងចូលមកដល់សំណួរចុងក្រោយសំណួរទី9ដែលស្ដីអំពីថាតើអ្វីទៅជាចក្ខុវិស័យនៃការកសាងរដ្ឋបាលសាធារណៈចំពោះចក្ខុវិស័យនៃការកសាងរដ្ឋបាលសាធារណៈជារួមមានចក្ខុវិស័យនៃការកសាងរដ្ឋបាលសាធារណៈដែលប្រកបទៅដោយភាពស្អាតស្អំឆ្លាតវៃខ្លាំងនិងផ្ដោតទៅលើប្រជាពលរដ្ឋដែលជាកម្មវត្ថុហើយនិងជាស្នូលក្នុងនោះ
មិនថែមទាំងចក្ខុវិស័យទេក៏ប៉ុន្តែរដ្ឋបាលសាធារណៈក៏ត្រូវតែមានដែរនៅធនធានប្រព័ន្ធបច្ចេកវិទ្យាមនុស្សការអភិវឌ្ឍស្ថិរភាពយុត្តិធម៌សង្គមនិងភាពប្រកួតប្រជែងដែលវាជាសមាសធាតុជាធាតុផ្សំមួយដើម្បីកំណត់ពីចក្ខុវិស័យនៃការកសាងរដ្ឋបាលសាធារណៈហើយសំណួរទាំង6សំណួរខាងលើនេះខ្ញុំគិតថាវាមានអត្ថន័យនិងមានខ្លឹមសារយ៉ាងសំខាន់សម្រាប់គេទៅដល់សមត្ថនិស្សិតក៏ដូចជាជូនចំពោះទៅដល់សិស្សនិស្សិតគ្រប់រូបដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការស្ដាប់ដូចជាកត់ត្រានៅចម្លើយខ្លីៗដែលតាក់ទងទៅនឹងសំណួរខាងលើព្រោះវាជាសំណួរបែបលក្ខណៈអត្ថាធិប្បាយខ្លីៗក៏ប៉ុន្តែវាអាចចម្លើយទទួលយកបានវាមានប្រសិទ្ធភាពសម្រាប់ចំពោះអ្នកសិក្សាក្នុងការយកទៅសិក្សាហើយយកទៅស្រាវជ្រាវបន្ថែមតាក់ទងទៅនឹងសំណួរខាងលើជាវាងខ្ញុំស្រាវជ្រាវទៅវាមានបញ្ហារអាក់រអួលវាខុសវាទាស់ត្រង់ណាឬក៏ខុសអ្នកអក្ខរាវិរុទ្ធក្តីខុសពាក្យពេចន៍និយាយសម្ដីសម្ដៅនេះក្តីសូមសមត្ថនិស្សិតក៏ដូចជានិស្សិតខន្តីអភ័យទោសហើយជាចុងបញ្ចប់ខ្ញុំសូមអរគុណនិងសូមអរគុណទៅដល់សមាជិកនិស្សិតក៏ដូចជានិស្សិតហើយនឹងជូនពរឲ្យសមាជិកនិស្សិតទទួលពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនៈនិងកុំបីឃ្លៀងឡើយសូមអរគុណ